ខ្ញុំសូមឆ្លើយនឹងសំណួរមួយថាវិនិច្ឆ័យកម្មពលរដ្ឋខ្មែរនៅក្នុងរបបប្រកបនេះក្នុងរយៈពេល40ឆ្នាំជាងមកហើយគឺសង្គមរបស់យើងដែលរៀបចំដោយរបបប្រកបក្រោមការគ្រប់គ្រងរបស់ថ្នាក់ដឹកនាំតាមក្រសួងមន្ទីរមួយបើតាមខ្ញុំធ្លាប់ចូលរួមធ្វើការនៅក្នុងក្រមប្រសាទៅកាន់ក្រមប្រសាក្រមប៉ុន្តែគឺរឿងវិបត្តិនេះកើតឡើងដោយសារការបង្កើតឡើងដោយផែនការវាអត់មានកើតឡើងដោយឯងឯងទេគឺកើតឡើងដោយផែនការគ្រងទុកអញ្ចឹងផែនការគ្រងទុកនោះគឺទៅលើវិស័យអប់រំវិស័យអប់រំវាទៅជាវិស័យអប់រំដោយអនាគតតៃក្មេងសិស្សសាលាភាគច្រើនកូនគេនិមានគេថាមិនរៀនទេឲ្យទៅលួយគ្រូទៅពិតទុកវាជាប់ឯងអានេះដែលមានដល់ទៅ 60% តាមខ្ញុំធ្វើសន្ទុះនៃការប្រាក់ទួក្មេងដែលតែងតែដើរលេងទៅតាមរូបនីយដ្ឋានផ្សេងៗនៅបរិវេណកោឬក៏ទៅតាមដងស្ទឹងណាមួយដែលគឺខ្ញុំតែងតែអង្គុយនិយាយលេងហើយជួបសួរស្និទ្ធស្នាលពីការសិក្សាពីរបៀបការរស់នៅពីការសិក្សារបស់ក្មេងៗគឺវាកើតឡើងដោយសាស្ត្រគ្រូហើយគ្រូ 80% ដែលគ្រូពុកលួយអញ្ចឹងគ្រឿងសិតតែព្រៀងទុករឿងសិតតែគ្រងទុកទាំងអស់ទាំងមេបបទាំងគ្រូបង្រៀនថ្នាក់វិទ្យាល័យថ្នាក់បឋមអីគឺវាមានបញ្ហានោះគឺកើតឡើងច្រើនណាស់បង្ខំឲ្យសិស្សបង់លុយថ្លៃទឹកភ្លើងអញ្ចឹងកូនអ្នកក្រមួយចំនួនមួយភាគតូច 10% ដែលអត់បានចូលសាលារៀនក្នុង100នាក់វាត្រូវមានម្នាក់ដែលអត់ចូលទេដោយសារតែផែនការគ្រូហើយនៅសាលាផ្លាត់ពោដែលយើងខ្ញុំនៅក្នុងសមាគមវិទ្យាបៃតងដែលគ្រូបង្រៀនសាលាផ្លាត់ពោនៅក្នុងឆ្នាំ2016 15នេះ15 16នេះតម្រូវឲ្យកូនសិស្សនេះដើររឹសកំប៉ុងរឹសដបទឹកសុទ្ធដើម្បីយកទៅឲ្យគ្រូដាក់ពិន្ទុនេះក៏ជាទង្វើពុករលួយមួយដែរក្មេងខ្លះអត់សបកដបសបកកំប៉ុងគឺអត់ទៅរៀនសិតតែជាផែនការពុករលួយផែនការដែលធ្វើឲ្យសិស្សរំខានក្នុងការសិក្សាហើយយើងប្រៀបធៀបនឹងប្រទេសថៃសិស្សសាលាទៅរៀនបានលុយ40បាតបាយមួយពេលម៉ោង8ចូលរៀនម៉ោង4ចេញពីសាលារៀនហើយសាលាខ្មែរគឺអត់មានទេរៀនតែ3ម៉ោងទេអត់នោះគឺយកម៉ោងរៀនគួរអញ្ចឹងសិតតែការរៀបចំក្នុងរបបតកូលហ៊ុនដែលបានរៀបចំក្នុងរយៈពេល40ឆ្នាំមកយើងឃើញប្រព័ន្ធអប់រំរបស់យើងគឺឆ្លៀតចប់មែនទែនឆ្លៀតបាត់ទាំងបំណិនជីវិតបំណិនជីវិតរបស់សិស្សណាបឋមនិងបំណិនជីវិតសិស្សថ្នាក់វិទ្យាល័យវិស័យរៀនកាត់ឆ្លោះរៀនកាត់ដេរៀនផ្សំមុខហូបអីគឺលុបបាត់ចោលទៅនេះដែលយើងមើលឃើញក្នុងរបបប្រកូលហ៊ុនហើយអាហ៊ុនម៉ាណែតវាឆ្លើយថាសំលេងពួកអ្នកប្រឆាំងនៅក្រៅប្រទេសចេះទាំងអស់វាបុគ្គលិករដ្ឋរកប្រយមីអត់ចេះដល់លោកឯងម្នាក់អញ្ចឹងខ្ញុំសូមឆ្លើយតបថាមិនបានគេចេះទាំងអស់ពីព្រោះពួកយើងខ្ញុំសិតតែចូលរួមក្នុងការជួយកម្ពុជាសង្គមរបបកម្ពុជាសង្គមយើងមើលគ្រូមួយអាទិត្យត្រូវបាន 50,000 រៀលមួយអាទិត្យប្រាក់ឧបត្ថម្ភក្រៅពីវត្តបសបខនោះអញ្ចឹងអាម៉ណែតនេះអត់ចេះបើកភ្នែកមើលរីអានេះរៀនដល់ទៅអាមេរិកនៅតែភ្លឺទៀតនោះអញ្ចឹងបំណិនជីវិតគេធ្វើឲ្យគឺឆ្លាតរូបជាងសាសនារៀនផ្នែកជាងម៉ាស៊ីនសាសនារៀនផ្នែកជាងហើយគឺគេបែកចែកនឹងហើយយើងសិស្សសាលាយើងមកថ្ងៃរៀនតែ3ម៉ោងទេអត់នោះរៀនគួរអញ្ចឹងរៀនគួរមិនសាសនាចូលរៀនគួរបើបានបន្ទុកសាសនាមិនចូលរៀនគួរអត់បានបន្ទុកទេវាទូទៅរហូតដល់ខែ6នេះអាម៉ណែតប្រកាសថាបិទការបង្រៀនគួរនៅខែ5ខែ5ចុងខែ5សាលាណានៅតែបង្រៀនគួរគឺដាក់វិន័យគ្រូតែត្រង់ម៉ោងកម្មវិធីសិក្សាគឺអាម៉ណែតអត់ដែលឃើញរៀបចំថាកម្មវិធីសិក្សានោះត្រូវមានស្អីស្អីក្នុងមើលប្រព័ន្ធអប់រំនោះមានតាក់តែងតាក់តែងនៅការអប់រំការសិក្សាប្រចាំថ្ងៃនោះអត់មានទេអញ្ចឹងអានេះឯងតែភ្លឺមួយនោះភ្លឺហើយអសសាសសរសេរទៅតាមអំពើចិត្តហើយរហូតដល់គ្រូភាគច្រើនគ្រូទាំងអស់នោះ
គេថាมันអាចយកលំនឹងទៅតាមអសរសាស្ត្របច្ចណានក្រមសង្ឃជួនណាទេពីព្រោះគេរកឃើញថ្មីថ្មីអានេះឯងដែលជាផែនការក្រុងទុករំលាយរំលាយអសរសាស្ត្រខ្មែរកុំឲ្យមានលំនឹងព្រោះមិនបាននេះខ្ញុំធ្លាប់ចូលរួមបាទចូលរួមប្រកាសវិស្វកាលនិងបវិស្វកាលអវិស្វកាលគឺកំណត់ការចូលរៀនអញ្ចឹងយើងមើលសម្ដីគ្រូហ៊ុនសែនហ៊ុនម៉ាណែតដែលមានការរៀបចំឲ្យប្រព័ន្ធអប់រំនោះធ្វើក្លែមផ្សារសម្រាប់ការបបផ្សាយហើយការប្រមូលផ្ដុំសិទ្ធិដើម្បីកុំឲ្យទៅគៀបសង្កត់យកលុយនោះវាអត់អត់មានទេហើយប្រាក់ខាងអង្គការឧបត្ថម្ភខាងវិស័យអប់រំគឺគេមានប្រាក់ឧបត្ថម្ភមកទឹកអញ្ចឹងកុំថាគ្រូបង្រៀននោះប្រាក់ខែតិចបើលៀន200,000ហើយថែម1អាទិត្យ50,000ទៀតអញ្ចឹង4អាទិត្យឡើង200,000គឺវាគ្រប់គ្រាន់ហើយតែវាអំពើពុករលួយយ៉ាងធ្ងន់ធ្ងរទៅលើវិស័យអប់រំទោះបីជាប្រសង់ស្ម័គ្រចិត្តបំរៀនសិស្សក្រីក្រអត់គិតលុយទៅតាមការស្ម័គ្រចិត្តរបស់សិស្សក្រីក្រក៏បិទមិនឲ្យមានរៀនទុកឲ្យជួសាលាឯកជនសាលារដ្ឋសកចិត្តបណ្ឌិតប្រសង់រៀបរយអង្គចេញវិវត្តមិនឲ្យបង្កើតសាលារៀនផ្នែកជួយគំពីសង្គមផ្នែកកសិកម្មអត់ដោយការស្ម័គ្រចិត្តទៀតក៏អាម៉ាណែតនេះផាត់ឲ្យចឹងបាទអាម៉ាណែតឡើងបាន10ថ្ងៃអាម៉ាណែតបណ្ឌិតលោកដែលបើកសាលារៀននៅខេត្តសៀមរាបឲ្យសិស្សក្រីក្ររៀនក៏អាម៉ាណែតបណ្ឌិតចេញដែរអានេះដែលយើងមើលឃើញទាំងអស់ហើយវិបត្តិសប្តាហ៍ថ្ងៃនេះទាំងវិបត្តិចរាចរណ៍ដែលមានមនុស្សស្លាប់មួយថ្ងៃ6នាក់20 26នាក់25នាក់ដែលត្រូវរបួសធ្ងន់ស្រាលហើយឆ្នាំញៀនដែលត្រូវចាប់យុវជនពីអាយុ35ចប់មកមានមួយថ្ងៃយើងគិតជាថ្ងៃមួយថ្ងៃមាន50នាក់ត្រូវចាប់ចូលគុកឥឡូវនេះក្មេងទំនើងក្នុងមួយថ្ងៃត្រូវទូទាំងប្រទេសចាប់300នាក់ដាក់គុកយើងគិតមើលថាតើក្មេងនោះវាទៅផលិតគ្រឿងញៀនខ្លួនវាទេក្មេងនោះវាទៅបង្កើតអំពើពាលីអាបាតែដោយខ្លួនវាទេគឺក្រុមការរៀបចំរបស់សិល្បៈខុនសឺតឥឡូវនេះមករឹមចិត្តរឹមចន្ទូងពេញដោយកម្មវិធីអាពាហ៍ពិពាហ៍មួយដែលធ្វើឡើងមករឹមចិត្តដោយសារប្រព័ន្ធអាគិតពេញអញ្ចឹងយើងមើលអាសកម្មភាពទាំងអស់នេះដែលជាសកម្មភាពបំផ្លាញវិស័យអប់រំហើយវិស័យការរៀបចំគ្រូទុកមិនមែនរបស់នោះកើតដោយឯងទេគឺរបស់នោះរៀបចំដោយអង្គភាពមួយនៅក្នុងសាលារៀនតែម្ដងបាទបើសាលារៀន10មករាវិញមាន3ក្រុមមានក្រុមយ៉ាកូសាសាមរៃមានក្រុមក្មេងទំនើងអាខ្យល់ខ្ជុះមានពូអាបាត់ជើងធំដៃរន្ទះអញ្ចឹងអាពូនោះឯងត្រូវទៅណាបកើតគ្រូបង្រៀនសាលា10មករាគ្រូបង្រៀនសាលាសម្ដេចឪថាវិទ្យាល័យបាទអ្នកបង្កើតវាមិនមែនកើតដោយខ្លួនវាទេហើយការបង្កើតជាសាធារណៈមួយទៀតមេប៉ុកតែយកសិស្សសាលាមួយចំនួនតូចទៅបង្រៀនបាទទៅបង្រៀនផឹកស្រាទៅបង្រៀនជក់បរិយហើយឲ្យដល់ស្រាវជ្រាវរោគនេះប្រើប្រាស់ឆ្នាំទៀតចាប់យកលុយអញ្ចឹងបានការបោះសម្ផាត់ប្រហែលខែកន្លងមកដែរអាណត្តិថាមិនអាចលើកលែងបានត្រូវតែបោះសម្ផាត់ឲ្យអស់វីខេតមីស្រុកវីអីគឺឥឡូវនេះគឺចាប់ទាំងអស់ទោះបីជាយុវជននោះគាត់មានការងារធ្វើគាត់ធ្វើការយកចេញមកក៏ត្រូវពួកក្រុមខ្លាហោះនេះចាប់គាត់ដែរថាគាត់ជាក្មេងស្ទាវក្មេងទំនើបលោកពុកម្ដាយយកលុយទៅបង់ឬប្រកាសទេមកទូខ្ញុំគាត់ថាដោះស្រាយយ៉ាងម៉េចអំបើឥឡូវកូនវាធ្វើការមួយខែបានតាក្នុងធ្វើការយកនោះគឺវាចូលពីម៉ោង2រហូតដល់ម៉ោង11អញ្ចឹងឥឡូវវាត្រូវចេញពីការងារមកគេចាប់ហើយអំជួយដោះស្រាយម៉េចទេអំធ្លាប់នៅខាងនោះខ្ញុំថាដល់ថ្ងៃនេះអត់ដឹងដោះស្រាយពីអីទេបើយើងរោវីទវីរោអីនឹងតក្តីធ្វើសំណងរឿងពីដើម្បីបញ្ជាក់ពីក្រុមហ៊ុនដែលបានឲ្យគាត់ចូលរៀនហើយចាប់ខ្លួននៅកន្លែងណាយកមកប្រមាណអីយើងអញ្ចឹងរឿងបានរោឃើញក្មេងនោះត្រូវជាប់គុកបើយើងគេថា3ខែតបាត់ហើយបានមានដំណោះស្រាយហើយបើយើងឲ្យសោកលុយឲ្យនៅក្រៅឃុំក៏វាយូរដែរពីព្រោះតឡាការឥឡូវអត់និយាយឆ្លើយតបទេឆ្លើយតបទៅរឿងលុយបើគួយឯងមានលុយច្រើនអាហ្នឹងអាចឆ្លើយតបលឿនអាហ្នឹងខ្ញុំឲ្យយោបល់យ៉ាងទៅវិញប៉ុន្តែខ្ញុំមិនទៅចេញឈ្មោះទេអញ្ចឹងក៏ទេមិនសួរថារឿងនេះឥឡូវគេទៀត3ពឿនអ៊ំបើមិនក៏ឲ្យខូចកូនណាសង្កេតទៅចងការគេយកលុយ3ពឿននោះមកដោះស្រាយឲ្យកូនបានចេញពីការឃុំខ្លួន
นี่เราขนมไทยตีปรามตีประมุ่ยนี่ยังเกิดตัวบัดบองกางเงี้ยโคเกตยัวลอยซาแต่ประวัติรูคล้วนเคลือบเจียวกบยังสนอกโอนสังเกตเลยคือสัตว์แต่เจียกับบรูรีบจอมบัวหุ่นมาเนตในเวียรัฐาภิบาลเวียจิตไซทนวิเชียงดูหลุมทาริกายังตัวฝังการแผงการจับยกลุยจับยกลุยยังยืมเงินมันเนี่ยไม่เปลือกให้บริเวณคลองมาไทยวิจับไม่รวยเนี่ยให้ยืมกึศหาเมียนหาสักเนี่ยเนี่ยปัทไทยคลองกาบังลุยลวกโกนเจนปีกุกลอยกบออยคนยังสักแต่แผงการระบบอำนาจเรียบจับระเบิดประมูลลุยเอาไอ้ประเทศจีนเวียดพวกระบบโรสีแต่คุณใส่อุดทางมันตรีดีชาบอกเกินนักน้องชนะปีเกินไปแล้วชาติเช่นประกันมุกระบออันนั้นได้ขยมนั่งกันบุษางสังกัดเชียวด้วยสิ่งใดใครการของเราคือทวนเขาอ่ะมันตรีดีชาระบอกเกินสับไงในไรนะประกันมุกระบออะไรนกมันแบบบ้าด้วยหรือง่วงด้วยมันตรีดีชาสมัยสังคมเรียนนิยมเนี่ยในไรนะได้ส่งกี่สี่อะไรนกเราไม่ตามส่งกี่สี่ปีพรุ่งก็อาประกันบุกระบอกอะไรนั่นเองโดยเกี่ยภายในเชียวหลบพอลหรือดีไซน์การสกัดยังกันนักเยี่ยมกันมือหรือโลนิซานามุยนามุยเนี่ยลูกศิษย์หรือการบอมรางนามุยก็อาเทียนประกันโดยน้องระบอกคนไทยนี่น้องระบอกคนไทยนี่บ้องตะลุยด้วยยูนจังจูไอดักปิงตะลีก็ได้มาเอาตะลุยนี่ได้เชี่ยมปืออักรอกได้รีบจังสักแต่เชี่ยกลุ่มรุ่งภายในเหม็นเม็นบ้องรูปการตะตุนไอข้างมันใต้ป้าตะทางคือยุบลังคือคลึงคลึงไปตรีกับชื่อกับชื่อนี่ใจป่าทางไงลังสังชีพแต่เปลยุบคือคลึงคลึงไปตรีรู้ไหมยืมมือปรีชาตัดตึงมาพี่ผมใบกะโหลตัดตึงในปรีมาพี่ผมใบกะโหลปนด้อยมาโรยห้าสิบกะโหลมาตีตะลุกทำไมใครต้องโดนเมียนจีสกจังการหล่อโหดตัวดอลตึงเสียงก็เกยใครเปรียบเทียบดูตับเลยกับชื่อตรงกับตะเปียวยุบยังบางยืนมือคืนถ่ายไว้ไว้อุตส่าห์ตระการีจอมพอเรื่องเมย์ลงตึกขนมชนะเมียนปีตะไม่กะในจีไปจับสกเจ็ดยอมรู้จุดสร้างสโต๊กกับรุ่งมีเมียนชี้เนี้ยชี้เนี้ยแล้วไม่เอาใครจะเปียกุ่นยวนไอ้เปียนชลองคือบัดเลยมาเปียนสำหรับชลองเออสลาวิเชียรไลโดยเฉพาะวิเชียรไลโบปริกุ้งคือก็ได้ทุเรศสังเกตตัวใบจีสเปียนเนี่ยเลืองเมียนหายก็ตะลาก็มวยนกก่อนนั่งแต่ร่วงตึกไม่ปีปีเปลี่ยนไอใบนี้ก็ยืนมาเลยนกมวยเนี่ยเด็ดเลยสลับอันนี้คือการกรุบกรอบดักเงิมในขมิ้นสมัครเพียบขมิ้นโยเจตุดะเมียนแต่บอกพลายจำนายลุยรัดจำนายลุยจีดตื่นเลือดระบาดในขมิ้นไปยาวอันนั้นตะดาลือมีเมียนเชียร์เชียร์มีเมียนเชียร์เชียร์มีเมียนเลยปรังบมวยได้เมียนนักแข่งใจเมียนนักกรองพนมปิงเมียนนักแข่งไปเล่นแล้วเมียนนักแข่งต้องเมียนจีดูท่าลุยประมาณนั้นโดยเธอสเปียร์ไอเซอร์ชลองไปเดี๋ยวบีบไปยังเมื่อสับไงก็ท่าจะได้จ่อเมียนก็ต่อทอยบ้านดิน้องหมายชนะเมียนโดนซอสคาปะตามใครปียังเมื่อปีมืดปูนเปลือกเก่าไหนสลับมาไงสลับกับบุยเนี่ยมาเพย์ปรามเนี่ยระบุมอนทราวยังยืดกึศชนะเด้ออกจากนั้นอาเมียนกลับมาทอยบานเลยมาไอ้เนื้อหางบกจวนเจี๊ยสลับเจี๊ยกรงเจี๊ยกรงดินเนื้อคาชิมเรียบกันตาเนื้อบกซาลือบกหมาปลาสลับกับมุยเนี่ยเนื้อลวกใบให้เนื้อโคบใบเนื้อลือสูนสมาวินยังยังมือสูนแต่สงัดเชิงไอ้สูนนั้นบกบาอัติการงมุยทิศนั่งที่อัติการงข้างหน้าดิสงัดบัดเชิงยังหนาระบบนี้คือเชี่ยวระบบแดงบอกพลายเจี๊ยดทวนเขาว่าเหมือนแดงเมียนดีมาไอ้ซาสลาก็เหมือนเมียนจีเนี่ยคอยถึงอะไรคือปัญหาสังคมได้รีบจำแล้วกรงตกมุ่นน้อยระบบคนแต่ระบบอดีตชาติยังบ้านไปเชี่ยวประเทศกี่ตัวที่ทางในชั่งปีเปลี่ยนอาซัดทำไมหนึ่งบัตรบางจีมาจากประเทศรัฐนั่งเลือดในกับนายขลุ่นระบาดบางทีมาจากปฏิไม่บางติดตัวที่จะเพราะเรื่องนี้วิจารณ์ออกสับปีร้อยเหมือนไอ้กรุ๊ปเราในกิจกรรมเรียกคณะครูสาบ้านบ้าน
លើចំណុចណានេះដែលយើងមើលឃើញទី1ខេត្តបាត់ដំបងស្រុកឯកភ្នំអត់ច្បាស់គេហៅអធិការស្រុកដើរទាលុយតាមគ្រូសាឲ្យគ្រូសាមួយមួយបងក្នុង5ឃុំដែលជាប់ជាប់ការបងលុយដល់កើតប្រុសបងលុយក៏ដាក់ពាក្យប្រឹងទៅក្រសួងមហាផ្ទៃចម្លើយក្រសួងមហាផ្ទៃកាលពីថ្ងៃទី1គឺអត់ទាន់បានដោះស្រាយទេទុកឲ្យប្រជាពលរដ្ឋនិងអធិការស្រុកឯកភ្នំនោះគិតដើម្បីនិយាយគ្នាវាមិនដែលមានអញ្ចឹងអាស្ថាប័នប្រឆាំងធ្វើពុករលួយអបយើងទៀងនោះទៅណាហើយអាកើតរឹតនោះទៅណាហើយក្រសួងមហាផ្ទៃប៉ុណ្ណាណៃនោះមិនចេះធ្វើអធិការកិច្ចដើម្បីស្ដាប់ចាអបកាត់អង្គភាពខ្ចោះអង្គគេតាមដានឲ្យពលរដ្ឋនេះអានេះឯងដែលថាជាអង្គើក្រុងទុកសម្រាប់ជីវសង្កត់ពជាពលរដ្ឋ5ឃុំបើសិនណាជានេះឯងមិនធ្វើតាមអធិការទេគាត់ប្រឹងទៅតុលាការហើយគាត់យកឆ្នាំបាញ់ស្មៅទៅបាញ់សម្លាប់ស្រូវប្រាំងរបស់គាត់អញ្ចឹងបានយើងមើលឃើញថានេះនៅក្នុងខេត្តបាត់ដំបងហើយនៅក្នុងខេត្តកញ្ចេះមាន2ក្រុមហ៊ុនក្រុមហ៊ុនស្គងពឹងរបស់ក្រុមហ៊ុនយួននៅស្វាយរៀងនិងក្រុមហ៊ុនស្គងពឹងយួននៅខេត្តកញ្ចេះរួមគ្នាទៅយកដីប្រជាពលរដ្ឋ2ឃុំនៅព្រំប្រទល់ខេត្តស្ទឹងត្រែងនិងខេត្តកញ្ចេះហើយអធិការហើយចង្វាយខេត្តអភិបាលខេត្តនោះគឺថាគាត់មិនមានសមត្ថភាពដោះស្រាយទេទុកឲ្យពលរដ្ឋនិងក្រុមហ៊ុនគាត់ដោះស្រាយគ្នាទៀតវាអត់ត្រូវណាបើយើងមើលទៅសំការលើកឡើងរបស់អភិបាលខេត្តកញ្ចេះនេះគឺសម្ដីចោលទៅថាវាមិនមែនជាសម្ដីថ្នាក់ដឹកនាំទេអញ្ចឹងគេត្រូវបង្កើតក្រុមមួយរួមជាមួយទទួលមួយមកអញ្ចឹងគេចប់សើបកិច្ចតាមបរិបទទឹកទីពីបាតកម្មយ៉ាងម៉េចក្រុមហ៊ុនទៅឈូសឆាយដីស្រែហុំពឿតឃុំរបស់គាត់ភូមិរបស់គាត់នោះពីម៉េចទុកឲ្យអ្នកឈូចំនួននិងគូចំនួនដោះស្រាយគ្នាឯងវាអត់ដាច់អត់មានបាទវាមិនដែលមានគូចំនួននិងគូចំនួនទៅគុយញ៉ៃគ្នាហើយចែកគ្នាប៉ុណ្ណេះទុកឲ្យប៉ុណ្ណេះនោះវាអត់មានទេបាទត្រូវតែរកឲ្យឃើញតើវិរយោគរបស់រដ្ឋនោះទៅឲ្យក្រុមហ៊ុនយួននោះវារបៀបម៉េចនេះដែលខ្ញុំតែងនៅក្រុមប្រសាក្រុមខ្ញុំតែងតែចូលរួមអញ្ចឹងយើងប្រមូលទៅលើបញ្ហាដែលកើតឡើងចំណុចណាដែលមានអ្នកតវ៉ាចំណុចណាដែលគ្មានអ្នកតវ៉ាហើយដែលជាដីព្រៃសហគមន៍អភិរក្សការពារទៀតអញ្ចឹងក៏ដូចគ្នានៅស្រុកសាឡាបរវត្តឃុំនៅឃុំភ្នំនៅឃុំភ្នំធំបកើតបាទបឹងភេគឺក្រុមហ៊ុនយួនមួយទៀតផ្នែកទៅជីភូមិពឹកភ្នំអភិរក្សសត្វព្រៃយកធ្វើជាដីកម្មសិទ្ធិទៀតហើយអាបាខេតឆ្លើយថាអត់បានដឹងរឿងនោះផងអញ្ចឹងបានយើងមើលឃើញថាបញ្ហានេះគឺនឹងរៀបចំឡើងនៅឆ្នាំ2050ខ្មែរកសិករនឹងបាត់ជាតិកម្មកັບនៃអត្រ័យផលកសិកម្មពីព្រោះជាគម្រោងរៀបចំរបស់ក្រុមគ្រូសាតកូលហ៊ុនដែលបង្កើតឡើងគឺពីដើមមិញមានតែក្រុមហ៊ុននិងប្រជាពលរដ្ឋទេដែលតែឆ្លោះគ្នាឥឡូវនេះអភិបាលស្រុកអភិបាលខេត្តនិងប្រជាពលរដ្ឋឆ្លោះគ្នាម្ដងអញ្ចឹងឆ្លោះហើយអត់មានដំណោះស្រាយទៀតអញ្ចឹងការគេរំលេចផលអំណាចទៅលើក៏ក្រុមគ្រួសាររបស់ពួកអង្គការដើម្បីបង្កើតផែនការរំលាយដីកសិកម្មពលរដ្ឋរឹបអូសដីកសិកម្មរបស់ជាពលរដ្ឋមួយចំនួនធំអញ្ចឹងហើយទៀតនៅទៅលើប្រជាពលរដ្ឋដែលជាពាក្យបំណុលពលករកម្មករដែលកត្រូវការចេញឆ្វែងទៅរកការងារធ្វើទីក្រៅឥឡូវត្រូវបោកប្រាស់គាត់ហើយជំនាញគីទៅរូបអូសត្រកសម្បត្តិផ្ទះតំបែងនៃដាក់បញ្ចាំដើម្បីយកមកលក់ឡៃឡងឲ្យពួកអង្គការទៀតអញ្ចឹងនេះសិតតែជាវិបត្តិសង្គមមួយដែរខ្មៅងឹតដែលក្រុងទុកដោយពួកក្រុមភិរវកម្មអាយងយួនហើយហ៊ុនសែនគាត់ពូតថាគាត់នេះអំណាចធំណាស់គាត់អាចទិញក្បាលបរទេសយកមកធ្វើទីប្រឹក្សាបានដូចអាឆេនស៊ីនឹងហើយនឹងពួកចិនជាង500នាក់ទៀតដែលបានជាជាតិខ្មែរអញ្ចឹងខ្ញុំថាហ៊ុនសែនមិនមែនយកលុយទៅទិញបរទេសមកធ្វើខ្ញុំបម្រើទេ
អាចិនស៊ីហើយនឹងចិនទេវាទិញក្បាលហ៊ុនសែនយកទៅប្រើវិញព្រោះម៉េចមុខរបរវានៅតដែលប្រាក់ចំណូលវានៅតដែលពីអស់សិទ្ធជាអ្នកធ្វើដំណើរឆ្លងប្រទេសវាទៅជាអ្នកមានសិទ្ធធ្វើដំណើរឆ្លងប្រទេសរហូតដល់សង្ឃបុរីក៏គេចាប់បញ្ជូនវិញហើយប្រទេសចិនក៏គេមកស្រាវជ្រាវចាំហើយប្រទេសនានាទៀតវាត្រូវមករស់នៅដែលជាពួកអក្រិតកម្មពួកអក្រិតជនពួកដូចនេះមករស់នៅប្រទេសខ្មែរបានយ៉ាងសុខស្រួលយើងបានសេចក្តីថាពួកជនបរទេសនេះបានទិញក្បាលហ៊ុនសែនយកមកប្រើរួចទៅហើយអានេះតាមខ្ញុំយល់អញ្ចឹងគឺសូមឲ្យបងប្អូនខ្មែរនេះមេត្តាតាមដានហើយនឹងសង្កេតមើលថាតើពួកហាសាអំនួតរបស់ហ៊ុនសែននិងហ៊ុនម៉ាណែតនេះវាប៉ះពាល់ទៅខ្លះហើយវាត្រឹមត្រូវចម្រិតណាហើយភាពមិនត្រឹមត្រូវនោះវាកម្រិតណាអញ្ចឹងបងប្អូនត្រូវតែចេះតាមដានមើលបាទរហូតដល់ទៅការផ្សាយព័ត៌មានពីក្រសួងអភិវឌ្ឍជនបទមួយរូបដែលគាត់ផ្សាយពីថ្ងៃទី8ថាប្រជាពលរដ្ឋខ្មែរនៅតាមជនបទអាចទទួលប្រាក់ចំណូលបាន2លានរៀលស្មើនឹង500ដុល្លារក្នុងមួយខែតែរឿងនេះវាពិតប្រាកដហើយវាត្រឹមត្រូវអត់ហើយឬក៏អំនួតបោកប្រាក់បើតាមខ្ញុំយល់បើសិនណាជាក្នុងកសិករម្នាក់ក្នុងមួយខែគាត់ទទួលបាន500ដុល្លារគាត់អត់ទៅធ្វើការក្រៅប្រទេសគាត់អត់ទៅធ្វើការឲ្យក្រុមហ៊ុនទីបាន2លានរៀលស្មើ500ដុល្លារអញ្ចឹងបានសេចក្តីថាអានេះគ្រាន់តែជាអំនួតលើកជើងលើកពោកលុញពោករបស់តែនេះបើគឺមានប្រាក់ចំណូលក្នុងម្នាក់បាន500ដុល្លារយើងគិតក្នុងគ្រួសារគាត់បើគាត់មាន3នាក់ក៏ត្រូវទទួលបានប្រមាណក្នុងមួយខែគាត់ទទួលបាន5,500ដុល្លារបាត់ហើយអញ្ចឹងតើការលើកឡើងនេះវាសុទ្ធត្រឹមត្រូវទេដែលទទួលអភិវឌ្ឍជនបទមួយបានរកឃើញថ្មីថ្មីនេះអញ្ចឹងខ្ញុំសូមអរិយបលឲ្យសូមប្រកបវិទ្យាជួយមួយវិញបាទបាទសូមអរគុណអង្គព្រឹទ្ធាបាទជួយចេះស្ដែងនៅក្នុងអង្គព្រឹទ្ធាបានលើកឡើងថាថ្មីថ្មីនេះមានរដ្ឋមន្ត្រីក្រសួងមួយបាទហើយតែខ្ញុំសូមលើកថាគឺរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទដែលគាត់បានលើកឡើងថាក្រសួងរបស់គាត់បានស្រាវជ្រាវថាចំណូលរបស់ជីវរដ្ឋដែលប្រកបរបរកសិកម្មគឺការដាំដំណាំនោះគឺជីវរដ្ឋរកចំណូលបាន2លានជាងក្នុងមួយខែបាទតើរដ្ឋមន្ត្រីបាទរបស់ក្រសួងអភិវឌ្ឍជនបទគាត់យកអ្វីយកតវ៉ោះយកអ្វីយកតវ៉ោះដែរបាទខ្ញុំជឿថារដ្ឋមន្ត្រីគឺនឹងមន្ត្រីរបស់លោកហ៊ុនម៉ាណែតបច្ចុប្បន្នដែលគ្រប់គ្រងនេះសំតែគេដាក់រហស្សនាមថាគណៈរដ្ឋមន្ត្រីក្បាលធំត្រឹមត្រូវពិតគាត់មែនក្បាលធំប៉ុន្តែខ្លួនតូចបាទដូចអមបានដឹងហើយថាគណៈរដ្ឋមន្ត្រីរបស់លោកហ៊ុនម៉ាណែតគឺជាគណៈរដ្ឋមន្ត្រីក្បាលធំប៉ុន្តែមន្ត្រីរបស់គាត់គឺសុទ្ធតែជាមន្ត្រីអសមត្ថភាពទាំងអស់នៅក្រោមការគ្រប់គ្រងរបស់ឪពុកគឺយើងគិតថាលោកហ៊ុនសែនគឺគាត់មិនបានសិក្សាដល់ថ្នាក់ចប់បញ្ញាបត្រឬក៏បណ្ឌិតអីទេការគ្រប់គ្រងរបស់គាត់គឺអសមត្ថភាពតែក្រោមការគ្រប់គ្រងរបស់លោកហ៊ុនម៉ាណែតដែលបានបញ្ចប់ថ្នាក់បណ្ឌិតសេដ្ឋកិច្ចផងបណ្ឌិតយោធាផងតែក្រោមការគ្រប់គ្រងរបស់គាត់គឺលើកសិទ្ធិយុវជនមកធ្វើជារដ្ឋមន្ត្រីធ្វើជាមន្ត្រីតែទោះជាយ៉ាងនេះឃើញទេទាំងលោកហ៊ុនម៉ាណែតទាំងមន្ត្រីរបស់គាត់គឺសិតតែពួកអសមត្ថភាពលើការលើកឡើងរបស់មន្ត្រីរបស់លោកហ៊ុនម៉ាណែតគឺជាការបំពេញឬក៏ការបំភ្លឺដើម្បីលើកកម្កើងក្រោមការគ្រប់គ្រងរបស់លោកហ៊ុនម៉ាណែតប្រហែលឆ្នាំនេះជាពលរដ្ឋគឺរកចំណូលតែទោះជាវិញប្រជាពលរដ្ឋខ្លះគាត់ក៏ពុំតែលុបបាត់ដីធ្វើស្រែចម្ការរបស់គាត់ឬក៏យកដីធ្វើស្រែចម្ការរបស់គាត់បញ្ចាំទៅវិគីដើម្បីយកទៅសងបំណុលរបស់គេអាចគឺជាពលរដ្ឋបច្ចុប្បន្នគឺជាពាក់បំណុលទៅវិគីច្រើនមែនទែនបាទខ្ញុំជឿថាបើសិនជារដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទគាត់លើកឡើងថាប្រជាពលរដ្ឋគាត់ចំណាយក្នុងមួយខែ2លានជាងដើម្បីបង់ទៅវិគីគាត់ត្រូវទៅជាការរកចំណូលទៅវិញបាទព្រោះអីខ្ញុំជឿពលរដ្ឋខ្ញុំជឿថា 90% ជាងតែនៅប្រទេសកម្ពុជាដែលទៅពាក់ទៅវិគីនោះបាទពុំមែនចិត្តតែឧបាងរបស់រដ្ឋមន្ត្រីមួយមួយដូចជារដ្ឋមន្ត្រីក្រសួងការងារលោកហ៊ុនសែនថាប្រជាពលរដ្ឋ 99.5% ដែលមានការងារធ្វើបាទការអួតអាងអស់នេះគឺគ្រាន់តែជាការបង្ខំបាក់មុខរបស់លោកហ៊ុនសែនរបស់ពួកអ្វីដែលខ្ញុំនិយាយគឺលោកហ៊ុនសែនគឺគាត់ដឹកនាំប្រទេសមន្ត្រីរបស់គាត់អត់ទាន់ហ៊ានអួតអួតហោះចុះទម្លាប់តែលោកហ៊ុនម៉ាណែតឡើងមកកាន់បានប្រហែលខែសោះបើអួតថាក្រុមការគ្រប់គ្រងការដឹកនាំរបស់លោកហ៊ុនម៉ាណែតគ្រាន់តែបានប្រហែលខែមានការងារធ្វើ 99.5% គឺចង់បានន័យថាឪពុករបស់គាត់គឺលោកហ៊ុនសែនគឺអសមត្ថភាពមែនទែនបាទបើក្រុមការគ្រប់គ្រងរបស់លោកហ៊ុនម៉ាណែតគឺមានការងារធ្វើការងារធ្វើនៅក្រុមការគ្រប់គ្រងរបស់លោកហ៊ុនម៉ាណែតគឺការជួយដោះគ្រឿងញៀនបាទការជួយដោះគ្រឿងញៀនក្នុងមួយថ្ងៃមួយថ្ងៃដូចលោកអង្គប្រជាបានលើកឡើងបាទយុវជនជាច្រើនបានដាក់ព័ត៌មានទីបាទ
ແລະໄດ້ຄືມີຍັງເລື່ອງກໍຈົ່ງໂຕຄືມີຍັງອັນນີ້ຫາຍວ່າຄາຍສັດທິການຍັງຂອງລູກຄິດສູ່ບາດທີ2ຈະຊິໂປລັດໄດ້ຈັກຈັ່ງຊິວິທີລະໃບມະຮອກການຍັງຖືມາຕາມບັນດາປະເທດຈອບພົງທົນໃນໃນກຳຈີຍັງນີ້ໂດຍຈະໄທໂດຍຈະອີ່ໂຄເຣຍຈັ່ງປົນອີ່ຄືໂດຍຊ້ານແມ່ນແຕ່ນະກໍບົກລູມຕຶງແຕ່ນັ້ນເທິງພໍບາດຊິໂປລັດປະຈຸບັນຄືຈັກຈັ່ງຈັ່ງຢູ່ຈົ່ງຈັກຈັ
ស្ត្រីអស់សបាយដើម្បីរស់នៅក្នុងប្រទេសកម្ពុជាគឺទាំងការរកស៊ីបាទបើកមុខបងរកស៊ីទាំងការបើកគ្រប់សាសនាបើកសាលារៀនបាទគឺសបាយរីករាយមែនទែនយើងឃើញហើយរដ្ឋាភិបាលដែលដឹកនាំដោយក្រុមតកូលហ៊ុនគឺឲ្យសឹកស្របច្បាប់ទៅលើជាតិសាសន៍ដទៃនឹងចិនទៅយូរទៅទៀតបាទហើយមួយទៀតលោកហ៊ុនម៉ាណែតបានប្រកាសឲ្យថានឹងបើកការដ្ឋានសាងសង់ប្រេកជីហ្វូណនដែលជួលនៅថ្ងៃទី5ខែសីហាឆ្នាំ2024នេះជាថ្ងៃចំថ្ងៃខួបកំណើតរបស់លោកហ៊ុនសែនរីហើយសោបញ្ជាក់ថាក្រុមតកូលហ៊ុនបច្ចុប្បន្ននេះយកប្រទេសកម្ពុជាគឺជាប្រទេសអាចមុខរបស់ក្រុមតកូលហ៊ុនដែរគឺមិនមែនជារបស់ជារដ្ឋទេជារដ្ឋគឺពួកគាត់គាត់តែជាខ្ញុំបច្ចាឬក៏ឈ្នន់ដាច់ថ្លៃរបស់ក្រុមតកូលហ៊ុនទេមើលឃើញការគ្រប់គ្រងរបស់ក្រុមតកូលហ៊ុនការចាត់ចែងរបស់ក្រុមតកូលហ៊ុនទៅគឺអត់មានខ្លាចចិត្តជារដ្ឋឬក៏មើលសន្ទុះជារដ្ឋតាមជារដ្ឋគ្រប់គ្រងយ៉ាងពិតប្រាកដឬក៏ជារដ្ឋសบายចិត្តត្រេកអរឬទេក្នុងការជីកប្រេកក្នុងដំណដែលជួបនេះបាទហើយមួយទៀតលោកហ៊ុនម៉ាណែតបានប្រកាសឲ្យថាជីវរដ្ឋដែលរស់នៅតាមខ្សែដែលត្រូវប្រេកជីកក្នុងដំណដែលជួបនេះឆ្លងកាត់ហើយមានផលប៉ះពាល់ជីវរដ្ឋគឺត្រូវតែបាទសម្បត្តិបាទសម្បត្តិគឺការលះបង់ដីបាទទ្រព្យសម្បត្តិផ្ទះសម្បែងដែលត្រូវប៉ះពាល់ទៅឲ្យរដ្ឋថែបានរបស់លោកហ៊ុនសែនឬក៏លោកហ៊ុនម៉ាណែតនេះជីកប្រេកហ្នឹងបាទហើយយើងគិតមើលពីសម្បត្តិតើលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតហ៊ានសម្បត្តិបាទដីផ្ទះរបស់គាត់ដែលនៅតែខ្មៅនេះតោះជីវរតដែលរងគ្រោះនឹងមិនរស់នៅអត់ទេបាទក៏ហ៊ានសម្បទានទេលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតបច្ចុប្បន្នក៏អត់ដែលបរិច្ចាគឬក៏សម្បទានអ្វីតោះជីវរតគឺអត់មានទេសូមឲ្យជីវរតស្នើសុំឲ្យថាឲ្យបើកលំហលទ្ធិវិជាតកៃបាទគោរពសិទ្ធិមនុស្សបាទតែទោះទៅវិញគឺឪពុកហើយកូនគឺអត់ដែលខ្វល់នឹងការសំណងពោរបស់ជីវរតទេដូច្នេះហើយសូមជីវរតទាំងអស់គួរតែពិនិត្យពិចារណាហើយតាមដានឲ្យមែនទេថាតើការគ្រប់គ្រងរបស់ឪពុកហើយកូននេះគឺយ៉ាងម៉េចបាទស្រឡាញ់ជីវរដ្ឋទៅប្រកបអត់ស្រឡាញ់ប្រទេសជាតិទៅប្រកបអត់ឬមួយក៏ស្រឡាញ់អំណាចជាងស្រឡាញ់ប្រទេសជាតិនិងស្រឡាញ់ជីវរដ្ឋបាទដូច្នេះហើយសូមពុកបងប្អូនទាំងអស់គូតែពិនិត្យបាទតាមដានព័ត៌មានឲ្យច្បាស់មែនទែនកុំឃើញគេចុះតាមបណ្ដាញសារព័ត៌មាន Facebook បោះផុសឬក៏ផុសបញ្ហាសង្គមអ្វីមួយចោទគេថាការសម្ដែងបាទការបោកប្រាស់ជឿទៅតាមលើសារព័ត៌មានក្នុងស្រុកដូចជា Fresh News ដូចជាតូតកោដូចជា CTN ដូចជាបាយ៉នអីចេះតែជឿបាទកុំគិតកុំជឿសារព័ត៌មានតែនោះគឺសត្វតែជាសារព័ត៌មានរបស់រដ្ឋាភិបាលគឺរបស់លោកហ៊ុនម៉ាណែតនិងលោកហ៊ុនសែនទេមានតែបណ្ដាញសារព័ត៌មាន Facebook គឺប្រជាពលរដ្ឋដែលរងគ្រោះក៏ខុសនេះគឺពិតជាការពិតពិតក៏មែនមិនមែនជាការសម្ដែងការបោកប្រឆោតបាទនោះទេដូច្នេះហើយអ្នកដែលរងគ្រោះគឺគាត់កំពុងតែស្រែកយំដល់ហើយយកគាត់សន្ទុះដល់ហើយរកយុត្តិធម៌បាទដូច្នេះហើយសូមពុកម៉ែបងប្អូនអស់គ្នាឲ្យកុំសោកកុំយំសូមរួមគ្នាជាក្រុមមួយដើម្បីឲ្យមានការផ្លាស់ប្ដូរក្រុមតកូលហ៊ុនដែលពិតក៏នៅក្នុងប្រទេសកម្ពុជាយើងនេះបាទរឿងមួយថាកំពៀងស្នងវិស័យរបស់យើងកំពុងតែបាត់បង់គេកំពុងកាច់ហើយដូច្នេះហើយសូមពុកម៉ែបងប្អូនទាំងអស់រួមគ្នាដើម្បីរក្សាតំពាំងរបស់យើងនេះដែលគេកំពុងកាច់គេកំពុងតែបំផ្លាញកុំបន្តឲ្យកូនកូនបន្តធ្លាក់ចុះជ្រុះដល់ការបង្កើតឧបាយកលបាទរបស់ក្រុមតកូលហ៊ុនដើម្បីបំផ្លាញប្រជាពលរដ្ឋបំផ្លាញតំពាំងស្នងវិស័យគឺកូនកូនជំនាន់ក្រោយរបស់ពុកម៉ែបងប្អូនបាទអញ្ចឹងសូមបង្ហាញកម្មវិធីដោយអ៊ំប្រជាតើអ៊ំប្រជាមានអ្វីបន្ថែមទៀតសំជួយអ៊ំបាទជាបន្តនេះខ្ញុំបានសូមបញ្ជាក់ទៅលើការអនុវត្តផែនការរបស់តកូលហ៊ុនកន្លងមកគឺវាអត់មានជាភាពជាក់លាក់ត្រឹមត្រូវចំណុចណាទេគេហៅថាអ្វីអ្វីសម្រេចឬសេចក្តីសម្រេចរបស់អង្គសភាអង្គសភានឹងបង្កើតអធិការកិច្ចដើម្បីបញ្ជាក់ថាធ្វើអ្វីមួយរបស់រដ្ឋាភិបាលឬកំណត់ឲ្យរដ្ឋាភិបាលធ្វើនេះគឺវាលើអង្គសភាអញ្ចឹងអង្គសភានេះមានសិទ្ធិដើម្បីមើលថាវិការតើថាវិការប្រមាណវិនិយោគមានម៉េចទៅតាមសេចក្តីសម្រេចរបស់អង្គសភាដើម្បីដាក់ឲ្យនាយករដ្ឋមន្ត្រីចាត់ចែងតែអត់មានទេអង្គសភាគឺឆ្កែឆ្មាកត់ត្រាស្វាទូចអត់មានឬវត្តប្រមាណឬតានាយករដ្ឋមន្ត្រីហើយនឹងលោកហ៊ុនសែនអួតអាងពីរឿងជីកព្រៃអញ្ចឹងយើងមើលបើសិនណាជាហ៊ានជីកព្រៃខ្ញុំដែលធ្លាប់ចូលរួមការងារថាប្រជាពលរដ្ឋនៅតាមការជាប់គម្រោងប៉ះពាល់នៃផលគម្រោងនោះគឺគាត់ត្រូវតែឃ្លាតខ្លួនត្រៃក្រមព្រោះហិច
มันเตือนปานถือกับในสำหรับพอปักเปลือกพ้องคุณมันในนี้ชายกัดปัดชายกัดท่าส่งเอาสังกุ้งสีเวลก้มลูกได้โจกน้องหรือหนิปีหน้าเมียนไปเจียบระเตียมตีต่อว่ากุ้งสีเวลตั้งนั่งหล่อชายตีมวยตีปีปากกัดเอาไปเจียบระเลี้ยบวังในใส่จำกาเพียงสบายสบายดักรูปสำหรับการจีเปรย์ยังยังมือกับมือนี่คือข้อจับกันสองอัดเมียนบางโยจับโยหลับแบบไรคือโยการโฆษณาการเปลี่ยนแนวการผมเพิ่มไปบอกทูเจียแผ่นการะเบย์อ่านเวทจีเปรย์จังยังจึงไม่จีเปรย์ท่าต่อตึงในปีร้อยแมทปน้อยมาร้อยแปดสิบกิโลจังยังมือพาร์ปาเปลือกทวนน่ะทวนไปบานยังท่าทวนตาเวียสจำน้อยสลบนั้นพลังเชียร์เด็กมันหรือพลังชลองกัดเล็กมันเราทูสเปียร์เบียบไปเราทูกับรุ่งในพอปักเปลือกน้องเติร์ดทูสเปียนตรงห้องน้าไอ้กับไลน่าคลาสเดตเติร์ดวีสเปียนกัดเวียนมันได้มาโรยแปดสิบโลอัดสเปียนที่จังวีอัดเมียนอัดเมียนคืนกุมรุงสำนองสเปียนกุมรุงสำนองออมพลอไอ้กุมนังพอปักเปลือกอัดเมียนซะจังก่อมันเข้าขี้ปีคาชิมเรียบได้ไม่เมินกรุซาเดตเติร์ดจิมเรียบไอ้เคลียร์ล้วนจิกเนี่ยไกลกรอเราชูเคลียร์กี่หนึ่งปีได้เพียงเมียนปีได้ใส่ประกอบบุบบอเมียนคลายเตอร์เจียเนี่ยตอนนั้นติดจูลบ้างติดจูลกี้มาแค่มาพี่ปรำดลาติดตู้ประตูตู้รัวหนึ่งตีมวยสำหรับโอนรีดจิตละตีปีสำหรับกาไซฟอลอะไรนกรัวหนึ่งรุ่นไอออดเมียนบุกบอโรยังขนมปีเมินกรุซายังมือคืนไงตัวรัวหนึ่งบ้านแต่บุญโรยกรุซามาเมินกรุซาเจียงมาจูลติดกี่หนึ่งอันนี้ยังศึกษาก็พอปักเปลือกบอกกันวีไปมันโทรบีไม่ไอ้บีบังซองมาเถื่อนบังกรุบกิมูนอะไรเกิดที่บังไกรกรอนเราโคตรดอนกระทาส่งปังบอกปูดขมายบังบอสอสอบังไกรกรอบังซองมาเถื่อนแจ้งบังดุลาตีบังดุลาเตอร์กไลนะกูเชื่ออะไรหนุ่มเป็ดก็ตะตัวสเกลบังดุลากรูบุรีนก็ตะตัวสเกลบังดุลาตัวไปยึดเตอร์กไลนะก็คือตะตัวตะบังดุลาดิบาดที่อัดบานตะตูดบานบ่อต่อบ่อกรอยนะที่เราหดดอลเป็ดคลักชลอยทางเหม็นเป็นสีกระดาษเองชลอยปรับเนี่ยจึงอยู่จุดเดียวเหม็นเป็นโยกกระดาษเนาะหมอบังไฟเกรียกาที่บังไฟเกรียดอกหมื่นกรวดจึงนื้อดอกดอลลาร์บาดติ้งนำทางกลางตึกจักรเพียบาดเดียวยังจังบานดอลลาร์ฟาร์มซีลวดนำเป็ดที่อัดโยบันบ่อต่อต่อที่กิโยดอลลาร์นี่เดี๋ยวเกิดปรับผมวิ่งอย่างเช่นบ้างไอเรื่องนี้คือเป็ดประกอบนะกองเท้าปูขยมนี่แจ็คเต็นยีผมพลื้อผมพลีคลายคลายเปื้อนระเบียนตัดเมียนี่การบอต่อต่อเติมมาต้องคุยจีนเชียงจำเป็นตัวนี้มากี่กันดอลลาร์เติมเป็ดเอาเกรียเพียบบ้างโปรดจึงบานเพียบเพียบบานเพียบยังเมนสเตย์ชลอมตัวนี้ในปฏิคมัยเมียนปีโรยเช็ดสับเนี่ยบานสลับอันนี้คือแต่บันไดก้อนเหมือนคือเรื่องโกนนี่ไอ้เนื้อเป็ดกูมาแต่เมียนโอนปลอมมาเนี่ยจีกังลือไปพบลูกเต่ารบคือไม่สบายโรคจมูกดักเป็ดกูมายังขยมเตะคอยังจะซาดโรคเป็ดกูมาน้องมาไทยเมียนบุญโรยเนี่ยตีปวดบุญโรยตื่นปีนิดสกปรกนี่เด็กขยมได้กรมประชากรขี่รถใบกาไปจำขายเนี่ยสำราญโกนเมียนปีมาโรยแซ่ตับเติมมาโรยท้องแบบนี้น้องหุ่ยไงยืมอัดกึศปีจมูกใจใจกึศแต่สกปรกมาเพียบสตรีนั่งตีรั่วจังคือทวนเขาว่าตะโกนคนนี้คือขมิ้นแจงมือจริงยกลุยตัวซองสโต๊กยกลุยตัวซองซอยไอ้ปืนตามปืนเจ็ดโยถังกาเจียตัวรีบจังตระหนักรัฐมนตรีเดียมีนแล้วปีเปื่อนบุญรอยรูปเวียนได้เมียนอังสะเพียมีนปีเปื่อนนี่เจ้าขนมจับนองตัวอังสะเพียมารอยมาเพย์ปรังเนี่ยตระเมียนกรมการเงียตีปรึกษาน้องปีเปื่อนเนี่ยเวียกู้เรียกผู้การสมานเหมือนการจำนายเหมือนการดับใบเลี้ยงอำนาจเอาจวนบอร์ตีเอาขนมสภาบันระพิจารณ์กู้จีมนุษย์ระบายุ่นทำไมอาเมียนมนุษย์ระบายทำไมดิอะไรนี่เคลียร์มาโดนอธิการอธิการกรงนึงอภิบาลกรงก่อเชียกรงกรงจารกรรมยุ่นได้บางบางเกียรติภูมิเอาไว้ไว้
lên miên cổ rút cái bắp vô cái bắp tới vừa chia đi xâm hàng hẹt rút bình nít tới cứ đại miên đi bà thôi từ tam hôm nay chết chẳng bàn sẽ cái đây thả ca chi bệnh đi bà hiên chi nhóm kia thăm mà liên và mùi xanh thua xa nâng khai tư đôi chia nghĩa rút tại chua kia kỳ nâu mà mấy bàn chua kia kỳ nâu bị bột bà nếu dụ ra mình trây ọt miên đồng nó sẽ ai ai miên để ca liên bọn lớp bọt trước để miên tiền bộ màn để bàn xong bình tiền bộ màn máu ai liên bọn của chung rực mình ai khuôn ấy sẽ chết đại tranh khuôn đất tí chẳng dương mưa prác chẳng nô rủ mán tàu chua kia vì tiếc khuôn nâng tài rô lùi bằng kết bán chẳng bàn dương bia miên thường khương thang đồng nó sẽ bán chẳng bàn bà bà bạn người ta ông Phật cha có mình phản hàm thấy thế và có làm bài thay bạn đối ông Phật cha bạn được làm trong là ông Phật cảm chỉ như thế tại ta mình ta được một bóng pin mình ta cái chó bò và cái một lom và đưa có một cặp tất cả sinh sinh của chỉ một rồng cung chỉ định bạn bạn trong ông Phật cha bạn chỉ nói với nhau ông Phật cha nhưng mà cứ qua được tham mưu với đại bạn thì được đang bị khai sai riêng chỉ có rồng mình chỉ có rồng mua chỉ muốn đại rồng có công đại rồng cung rồi cá chó bọc sập điên đôi nâng cá chó bọc và bọc trong hôn bọc nhà lên chẳng đà từ lưu bị chìm vào đó tại trong hôn nâng khai xoay điên nó cứ bên trong hôn khung không ai trộp đây là miền lục buông đã ra đây chỉ nuôi cá rồi bọc đồ hôn sáng thật nó bị cao nó rồi bọc trong hôn một ấy lục buông đã ra cứ trên một sắp sai cùng luôn hay nâng trên một từ lưu đồng bây ở bên cá châu hôn bị chìm vào ai chưa cô rất gặp bạn đặt lui do cái tinh đẹp về như cái tinh đây nên còn đặt mới cầm hôn ở trong bao cầm hôn khung khai từ đó đứng rót sắp mới được là và tay là tay bạn ấy cứ coi cầm hôn để đặt biển đăng thấy là trong ban nhà thô rồi còn rót hai ba rồi bao lồn sẵn nâng một hôn mà đẹp bắt bạn bóc sai ở bây giờ chưa có thể chắc bây giờ rất cứ trong ban học viên một nhiêu ao được hôn mà đẹp trong một hôn được hôn sẵn chui ăn đã cùng ta lộ ông mới khơi tha chúng tôi cao tiêu nếu bọc chế độ này ở miền tây rất hiện đại thế chúng tôi lục hôn mà đang lục hôn sai này và xin chúc mừng ba bạn học quân trang long trong lòng kia cất có mùi rồi nhẹ để hiện trình một anh nơi nhẹ liệu một nó trang tiết long đường khung khai group để bạn bọc lùi được gần ý miền tây có mùi rồi nhẹ thế để trình một máu to bản em phát biểu tiết ở trên hiện trình một to bản thế đối xác miền ca sầm lốc thực hiện một hay chẳng cứ bị ắt không bị khai sinh liệu đi và của mùi quân cô ta để từ rồng cô khai bát tầm bong chiêng của mùi quân cô ta thì có từ rồng cô ai khai bát tầm bong hát yên gì thì yên gì để khai xìm liềm chẳng những mưa khơi được con nhé để chi ca sầm lấp sầm liềm gặp hành pi sầm nặng nhẹ miên nằm này hai nhẹ miên nằm này nó cứ non bằng ai bọc gật miên đàn na cái pi từ cô hôn đi và dương gì ở trong đấy và từ cô hôn sai ấy cứ nhẹ cào ông từ chẳng ta la ca chứ đơn sao ta la ca sầm ấy cứ chia thì sẽ có robot tổ hôn chẳng như mưu cát rất đại miên ca phần bỏ chỉ chẳng chẳng á, người ca phần bỏ phần bỏ là hốt đó cướp ní, hiên chùm ho tha sọc chết tục phía bày khai phía bày khai nó cứ ai bị dây bởi đất nạp bị bẩn đầm phần bị ca tìm tia pra passport khóc chua tạ chỉ nhận băng khóc chua chẳng hỏi thưa ở cực này là phía bản đấng nhưng mới bay khai tổ tuôn bàn mắn của mùi phương bay rồi chiêng bản đấng hãy bản đấng nốt gần đã chào lấy nông dịp phía bay khai ở tương miền đồng nọt rai chẳng tiêu là tổ côn hôn sai thả đọt rai từ bàn đọt rai gần đã cây ta à to mà ông á xe mơ nâng bay rồi đổi lạ hãy dừng tương mới được của mùi phương bay rồi bên sắp bản đấng chiêng suốt hả bơ mà bản đấng tổng lấy bay rồi chẳng dừng côn chỉ lui dừng chẳng rộp bóp đi thì chan đi cứ anh ấy dừng cơn đặt cắt màn ai từng răng để bom ôn để nhẹ nương pịa phạm tha rộp bò rô xì này ấy nhé rùm khỉa ở đây bắt cả tha đặt tùn rô xì nương nà đi đó bị xài thôn bàn mà bắt đằng tha thì cho bảo cứ dừng rùm cầm lứt rô xì thế nế sợ phải sàn dây chứ bà hỏi chẳng rương lúc áp đoàn phải thế đối nghiệp xìm riêng chẳng gật cân đặt nặng mê từ vi ai mau này việc gật đâu chấm này lùi điên không đã bay tê xích ai mê từ vi vì nít sản đồng rướng vì nít cách sản giá vì nít từ lưu tức lùi
ទទួលផលនិងទឹកលុយដែលបាត់យើងទឹកលុយទទួលផលគេថាការប្រាក់ទីឲ្យជាប្រចាំអញ្ចឹងគេយកការប្រាក់នោះមកបោកធ្វើដើមហើយនេះក្បាច់បាទក្បាច់ចរិតប្រពៃណីនោះពីព្រោះខ្ញុំធ្លាប់កាន់បណ្ដឹងរៀបរយបណ្ដឹងវិវាទដីឆ្លីខ្ញុំធ្លាប់កាន់ធ្លាប់ធ្វើរៀបរយបណ្ដឹងក្នុងឆ្នាំមួយឆ្នាំទៅប្រមូលទិន្នន័យក្រុមគ្រួសារឯកសារក្នុងការរស់នៅបញ្ជាក់ពីមេភូមិមេឃុំដើម្បីឲ្យទៅជាឯកសារផ្លូវការបញ្ជាក់តាំងពីសបត់កំណើតលិខិតបញ្ជាក់កំណើតបញ្ជាក់ទាំងអស់ដើម្បីធ្វើសំណុំរឿងបានរស់នៅលើដីនោះឆ្នាំណាបានដោយការសំបទានពីគ្រួសារឬបានដោយការលក់ទិញលក់ទិញនៅឆ្នាំណាធ្វើឲ្យគាត់ខ្ញុំចុះក្នុងមកសំណុំរឿង3ខែបើចំណាយជាលុយវិញសំរងស៊ីចំណាយលុយទុកឲ្យចំណាយមួយឆ្នាំរាប់រយដុល្លារហើយដកចំណាយអស់ខ្ពស់ហើយ30ដុល្លារក្នុងទៅចុះទៅតាមជាមួយលីកាដូចុះទៅជាមួយអាតហុកចុះទៅមួយអង្គការសមត្ថភាពចុះទៅជាមួយអង្គការសិទ្ធិលំនៅឋានពលរដ្ឋអស់ខ្ពស់ហើយឲ្យចំណាយតែ30ដុល្លារ30ដុល្លារម៉ូតូ3គ្រឿងគ្នា6នាក់ដែលត្រូវចុះទៅជួយធ្វើការដើម្បីពិនិត្យឯកសារកំណត់ឲ្យគ្រប់ copy ឯកសារឯកសារណាដែលទៅពាក់ព័ន្ធនឹងតុលានិងធនាគារត្រូវតែសុំយកមក photo copy ដើម្បីធ្វើសំណុំរឿងប៉ុណ្ណឹងផងនៅតែយើងដោះស្រាយងាយចេញជាមួយអប្សរាជាមួយអីទាំងអស់តែចោទថាគាត់ទៅនៅដីខុសច្បាប់យ៉ាងយើងត្រូវស្រាវជ្រាវថាដីខុសច្បាប់វាមិនឲ្យគាត់រស់នៅលើដីខុសច្បាប់នោះពីឆ្នាំណាឲ្យមានឯកសារឲ្យខ្លះបញ្ជាក់ថាគាត់ទៅរស់នៅកន្លែងនោះអញ្ញាធនាខ្លះទទួលស្គាល់ថាគាត់បានទៅរស់នៅឆ្នាំណាគឺធ្វើនោះគឺអត់ប្រហែលអញ្ចឹងបើសុខអេសានបញ្ចេញពោហានេះហើយគឺត្រូវនៅបងប្អូនមួយចំនួនធំដែលមិនហ៊ានបញ្ចេញយោបល់បញ្ចេញមតិនោះគឺគាត់បានយល់ហើយថាគេមិនដោះស្រាយឲ្យទេតែខ្លះកថានិយាយទៅកែងនោះប្រសើរជាងអត់និយាយនេះជាផែនការបោកប្រាស់ពលរដ្ឋជាប្រព័ន្ធរដ្ឋបំផ្លាញរាជជាប្រព័ន្ធរដ្ឋដែលបោកប្រាស់ប្រជាពលរដ្ឋជាប្រព័ន្ធរដ្ឋមួយដែលរៀបចំក្នុងការបោកប្រាស់ចេញពីនយោបាយរដ្ឋមន្ត្រីបើគ្មានក្រុមឯកនយោបាយរដ្ឋមន្ត្រីខេត្តស៊ីមរៀបខេត្តបាត់ដំបងខេត្តទៀតគឺមិនអាចធ្វើបានទេទាំងក្រុមហ៊ុនដីមាសក្រុមហ៊ុនភពថ្មីក្រុមហ៊ុនអីអីដែលបោកក្នុង30ក្រុមហ៊ុនជាងដែលបោកប្រជាពលរដ្ឋតាំងពីប្រទីមានជ័យតាំងពីបាត់ដំបងតាមអីគឺវាសិតតែជាគម្រោងដែលរៀបចំឡើងដោយគ្រូសាតកូលហ៊ុនពីព្រោះគ្រូសាតកូលហ៊ុននេះនៅក្នុងឆ្នាំ2018-19នេះគឺគេបានបង្កើតក្រុមហ៊ុនដីឡូនេះទីសម្ពោធហ៊ុនម៉ាណែតនេះគឺជាគណៈអធិបតីគ្រប់ទីកន្លែងអញ្ចឹងគម្រោងដែលរៀបចំនេះគឺតាំងពី2017-18មកអញ្ចឹងពីដែលអត់ពីបកឆាំងទៅគឺបានគេចាប់រើមគឺស៊ីពេញមុខប្រកាសនោះគឺនៅខ្លាចបកឆាំងបកឆាំងនេះអ្នកស្រាវជ្រាវបកឆាំងអ្នកតាមដានបកឆាំងនេះជួយការផ្សព្វផ្សាយដើម្បីប្រាប់ប្រពន្ធរកហើយនៅក្នុងខេត្តស្វាយរៀងគឺភាកច្រើនគឺគ្រូបង្រៀននឹងពេទ្យដែលគាត់បានបាត់បង់ទៅលើការវិនិយោគយកការប្រាក់បាទ44%មើលដាក់10000ទៅបាន440ហើយគាត់សប្បាយទីណាយើងគឺមានអ្នកខំធ្វើម៉េចបង្កើនទុនឲ្យបានពី10000ដុល្លារទៅ50000ដុល្លារខេត្តជីមរៀបមានដល់ទៅជាង100គ្រួសារនោះគឺជាង100000ដុល្លារប្រសប្បាយណាពេលបានការប្រាក់មកគឺក្រុមហ៊ុនគេនឹងដើរលេងជួលឡានជិះធ្វើទស្សនកិច្ចតាមខេត្តជនបទនលគិរីរតនគិរីអើយគឺសិតតកាដើម្បីធ្វើអំពើឆោបបោកបន្តអញ្ចឹងបានយើងតែងតែប្រាប់ជាប្រដ្ឋថាថ្ងៃនេះអមសប្បាយថ្ងៃក្រោយអមនឹងដឹងខ្លួនបងប្អូននឹងដឹងខ្លួនអំពីភាពជោគជ័យរបស់ក្រុមគ្រួសារតកូលហ៊ុនដែលបង្កើតក្រុមគ្រូជោគជ័យអញ្ចឹងគឺយើងឯងដែលជាអ្នកដើរយុគញោមបាទតែយើងដើរប្រផុសផលផ្សព្វផ្សាយពលរដ្ឋមានពិតអញ្ចឹងបានប្រជាពលរដ្ឋគាត់នៅតែយល់ច្រឡំថាយើងនេះរៀបរៀងមុខរបរឥឡូវសម្ដីសកលសានគឺបាននិយាយច្បាស់បាទ2023កថាងកាលរូស៊ីអត់មានប្រាក់ពីផងដល់មកឥឡូវឮថាក្រុមហ៊ុនខ្សែធនទៅបានថាងគេឈរបោកដល់បោរូស៊ីគឺវាតែមានខាតមានចំណេញអញ្ចឹងក្រុមហ៊ុនគេដួលរលំអានោះជារឿងរបស់គេអញ្ចឹងយើងអ្នកដាក់ទុនរូស៊ីគេវា
chỉ riêng cầm na miền tục cùng một tuần đấy này từ ngày chẳng ban thì đây tha ca riệp chom được bao tục hôn đấy cứ kia riệp chom tục du mà hơi đập bay bằng plan cứu ra khỏi ở triệt luôn tài cỏ ở rút cho trọc ở đây ở chi ở kia tập bay đời ca rút ô phi từ nia kia được bao tục hôn điện rồi lui nó có triệt từ lưỡi tay cần đập tay tục hôn à lui chơi pi từ nia kia máu cỏ chia từ nia kia được bao tục hôn chẳng kia phải chậm nay bao kia cứ trong cõi phật cứ đầy phiền bom phun của anh bạn và bom phun thì dây kháng bom phun nó mất càng nghĩa chia một cái lực rất lực một cái lực ai chỉ chốn lực cả luôn nó từ miền tụt đi và đôi người khai chim riết thì chạm luôn buôn đi anh đặt cục thì rướng và cắt trong to và đào pi và cắt trong to ba tới bắt chào cùng một tên nó tham bị bắt xong cùng nứt ở phía cho bao tử bị và nghĩa say lên chân nát gần tay pi ca men cái rút cách sanh nhà ตุกสร้างของพอดจังเกิดเกษตรยาใส่ยืนตรึส่งเยียปีบังหรือก็ยืนไอรวมรวมในกาบังคือกี่ไอคุยบานแต่ปีบดได้เจ้าบอลนี่โรงครัวนี่บานเบื่อทุ่นบานปีบดเบอร์ชอเบาบานกุกกุกใบฉน้ำเราเชื่อกุกใบฉน้ำลุยก็อ้อเพียก็อ้อครัวเราเชื่อกุกเยียปีใบฉน้ำเพียบของพอดจังบานที่ยำพาจีเรื่องแผนการหรอกว่าตะโกนหุ่นเนี่ยรีบจ้องเมียนเนี่ยนากราวปีตะโกนหุ่นดีมากตัวใบจีบโอนเอาเยียงเตียงเนาะก็เกิดจีเนี่ยโจรวมขนมอำเภอชอบเอาได้ในใครซีเรียสเนาะมากยังบานยืนท่าอ๋อเรื่องนี้คือโดยยืนปีตุกท่าในนิสบายในคร้อยปอบโอนเอาเมียมิงนั่งนั่งขลุ่นยืนมันเติมจนเคลียร์ตีแต่ยืนนั่งท่าเพลินนี่คือจีเพลินกรดฮะระบอนี่คือเชียร์ระบอชอบเบาบ้าจังยืงมีเย็นยีคลางได้ยืงกันแต่ตับสายปีกายระบีบชอบเบาบัดแทนตุ้มนังกายชอบเบาตบลังดำไปเอาตื่นไฟเราไตกูบัดแทนนังกายชอบเบารวมมันเนี้ยตะโรยบ้านบอกเนี้ยจังนี่ไอ้เหมือนบ้านดอกเดิมหนักเดิมที่กาประนี่ไอ้หนังเกินแล้วดอกสบายกว่าเพื่อนจังบอกยอมโรบานดอกเนี้ยย่อมเหมือนบาดแทงดำปีแบบเมินแต่ปลาเมินได้คือการปลาน้องเวียลาน้องพี่โรยใส่ตาไอ้ปลาพี่โรยคือกี่อ้อยปีพี่โรยโรบานมันเนี้ยตะกี้อ้อยปีโรยน้องมาแข่เบิกดักตุนแบบเมินจังย่อมนี้คอมปรังดำใบโรคแต่ที่กิจวัตรบาดแทงดำใบน้องชาเกธาต้องกองระบอกย้อมกองตัวนี้กี่บอกย้อมเวียนหนึ่งแรงเกินจีสบายกว่าบอกย้อมบ้านจะเรียนกี่มาไงคือย้อมบ้านยั่วถ้าอ่ออันนี้ก็ทำคือไม่เอายืนถึงเบาเนี่ยเซ็งประตอก็หมดจังเนี่ยเซ็งนู้นได้โยลุยมาหน้าตามไปยังเยอะคือเยอะเนี่ยตัวก็เติมเยอะจังบ้านที่จับเกิดหน้าท้ารูปกลุ่มนึกชอบเบาอันนี้ย้อมกันแต่เป็นเชี่ยแทนติงด้วยแต่กลุ่มร่มระบอกตะโกนรีบจอมในการบอกประยี่ประจังเวียนด้วยขี้เนี่ยตู้เตียงปฏิบาดวิมีนเชียงสร้างสรรค์ผลแต่บอกน้องปีเปื่อนมาไปปีละโหดมาปีเปื่อนไปใบหนึ่งปีเปื่อนไปบุญนี่คือทวดทอนะบาดวิมีนดอกตัวรบโจลดอกแซนกรุตาบาดตั้งปีลบในพิจลบเพียกพิจบาดมอนดันนีลบเพียกพิจในใครกับปวงสืบบาดวิมีนผมมุ่ยกับรูมยังแต่มอนดันนีมุ่ยเมียนผมมุ่ยกับรูม